បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Share World មកវាអរំប្រិយមិត្តទាំងអស់មកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយអាញាធរវៀតណាមពិសោធន៍ឃើញម្ទេសក្រៀមនិងម្ទេសកិនមានផ្ទុកជាតិពុលកម្រិតខ្ពស់ដែលអាចបង្កជំងឺមហារីកបាទយើងទៅតាមដានទាំងអស់គ្នាប្រភពពី Hanoi ក្រោយការរឹតអូសម្ទេសក្រៀមនិងម្ទេសកិនពីទីតាំងលក់ដូរចំនួន5នៅក្នុងប្រទេសវៀតណាមសមត្ថកិច្ចបានបញ្ជាក់ថា 36% នៅក្នុងចំណោមផលិតផលដែលត្រូវបានរឹតអូសនោះគឺផ្ទុកទៅដោយសារធាតុពុលកម្រិតខ្ពស់មួយដែលមានឈ្មោះថា aflatoxin ដែលអាចបង្កឲ្យបរិភោគកើនឡើងគឺមានជំងឺមហារីកផងដែរនេះមកតាមការផ្សាយរបស់ Xinhua នារុស្សីថ្ងៃសុក្រទី18ខែឧសភាឆ្នាំ2018ការរកឃើញខាងលើនេះគឺក្រោយពីក្រុមជំនាញវៀតណាមបានចុះទៅកាន់ទីតាំងលុកដូចំនួន10កន្លែងនៅទីក្រុងហាណយខេនហួរដាងណាងខ្វាងណាមខ្វាងងៃនិងទីក្រុងហូជីមិញនិងខេត្តប៊ិកគៀកព្រមទាំងបានរឹកអស់គំនូគំរូផលិតផលម្ទេសចំនួន262កញ្ចប់យកមកធ្វើពិសោធន៍តែម្ដងទើបបានជារកឃើញថា 36% ក្នុងចំណោមផលិតផលទាំងអស់មានផ្ទុកសារធាតុពុលដ៏គ្រោះថ្នាក់បំផុតដល់សុខភាពអ្នកបរិភោគបើតាមរបាយការណ៍ពីក្រសួងកសិកម្មនិងអភិវឌ្ឍជនបទវៀតណាមរាល់ផលិតផលដែលរកឃើញមានផ្ទុកសារធាតុពុលក្នុងកម្រិតខ្ពស់នោះគឺសុទ្ធសឹងតែផលិតនៅក្នុងស្រុកវៀតណាមផ្ទាល់តែម្ដងដែលភាគច្រើនគឺត្រូវបានគេយកពីក្នុងផ្សារទំនើបនៃបណ្ដាខេត្តដូចបានរៀបរាប់ខាងលើនេះគួរបញ្ជាក់ដែរថាសារធាតុក្នុងផលិតផលខាងលើនេះគឺត្រូវបានក្រុមជំនាញវៀតណាមអះអាងថាបានកើតមានឡើងក៏ព្រោះតែការផលិតដោយគ្មានអនាម័យនិងវេចខ្ចប់មិនបានត្រឹមត្រូវដែលធ្វើឲ្យមេរោគបង្កប់ក្នុងនោះហើយកើនឡើងបានយ៉ាងងាយបច្ចុប្បន្នផលិតពោតសណ្ដែកនិងកសិផលជាច្រើនមុខទៀតក៏កំពុងស្ថិតក្នុងការបត់ក្នុងការពិសោធន៍ផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមអរគុណសម្រាប់រាល់ទស្សនិកជនទាំងអស់ដែលតែងតែតាមដាននៅ Channel Server ទាំងអស់គ្នាបាទក៏សូមជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server បាទសូមអរគុណសូមជម្រាបលា